វិសុទ្ធនៅសាលារៀនដល់មេរៀនចតុកោណនឹងនៅ រៀនដល់លោកគ្រូ បាទបាទទេសកាចាស់ធនិមិត្តហ្នឹងនេះមានលំហាត់ទី1រូបគេគេឲ្យរូបចតុកោណស្មើលោកគ្រូនិយាយតាក់ទងទៅនឹងចតុកោណស្មើអ្វីទៅជាចតុកោណស្មើចតុកោណស្មើវាជាប្រលេឡូក្រាមប្រលេឡូក្រាមដែលយ៉ាងម៉េចដែលជ្រុងតគ្នាមានរបស់ស្មើគ្នាអញ្ចឹងដល់ពេលនិយាយប្រលេឡូក្រាមយើងឆ្ងល់ប្រលេឡូក្រាមទៀតណាយើងឆ្ងល់ថាចុះលោកគ្រូប្រលេឡូក្រាមស្អីគេប្រលេឡូក្រាមជាចតុកោណចតុកោណដែលមានជ្រុងឆោមស្របគ្នាពីរនេះអាជ្រុងឆោមនេះស្របគ្នានេះជ្រុងឆោមខាងលើអូនស្គាល់ពាក្យឆោមគ្នាអូនស្គាល់ពាក្យឆោមទេចាគ្រូឆោមឆោមមកឆោមឆោមវានៅទល់មុខគ្នាណាអញ្ចឹងប្រលេឡូក្រាមជាចតុកោណដែលជ្រុងឆោមស្របគ្នាពីរគូពីរពីរគេនិយាយពីរពីរស្របគ្នាពីរពីរពីរហើយពីរទៀតស្របគ្នាពីរហើយស្របគ្នាពីរទៀតហ្នឹងគេពីរពីរឬក៏ស្របគ្នាពីរគូអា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 គូដេកនោះអាគូដេកនេះស្របគ្នាអាបន្ទាត់អង្កត់ឆោមជ្រុងឆោមនេះជ្រុងឆោមឬគូពណ៌ខៀវនេះអានឹងស្របគ្នាហើយអាឆោមពណ៌សនោះឆោមវានៅទល់មុខគ្នាអូនអាឆោមពណ៌សហ្នឹងអានឹងស្របគ្នាដែរអញ្ចឹងស្របគ្នាពីរពីរអានឹងប្រលេឡូក្រាមដល់ពេលលោកគ្រូថាចតុកោណស្មើជាប្រលេឡូក្រាមមានប្រលេឡូក្រាមហ្នឹងប្រើពាក្យខ្លីមួយម៉ាត់ហ្នឹងមានន័យថាវាជំនួសដោយជាចតុកោណដែលមានជ្រុងឆោមស្របគ្នាពីរពីរកាលណាយើងនិយាយចតុកោណស្របជ្រុងចតុកោណស្មើជាចតុកោណដែលជ្រុងឆោមស្របគ្នាពីរពីរនិយាយអញ្ចឹងយ៉ាងវែងតិចអញ្ចឹងប្រើពាក្យប្រលេឡូក្រាមទៅវារាងខ្លីអញ្ចឹងអឺចតុកោណស្មើជាប្រលេឡូក្រាមដែលជ្រុងតគ្នាអាជ្រុងដែលនៅជាប់គ្នាជ្រុងតគ្នានេះនេះឥឡូវលោកគ្រូនិយាយថានេះជ្រុងទី1ជ្រុងទី1តវាទៅមុខទៀតជ្រុងតវាទៀតជ្រុងទី2បើសិនប្រលេឡូក្រាមហ្នឹងអាជ្រុងតគ្នាហ្នឹងមានប្រវែងស្មើគ្នាបើជ្រុង2ហ្នឹងមានប្រវែងស្មើគ្នាអាហ្នឹងវាคล้ายជាចតុកោណស្មើហើយបើលោកគ្រូរំកិលអានេះលោកគ្រូរំកិលអានេះលោកគ្រូរំកិលវាឲ្យវាស់វាស់អានេះវាស់មកប៉ុណ្ណេះអានេះវាស់ទៅនេះត្រឹមនេះឲ្យស្មើដែរលោកគ្រូរំកិលអាជ្រុងពណ៌សនេះលោកគ្រូរំកិលមកអញ្ចឹងទៅនេះយ៉ាងណាកិលមកដល់ហ្នឹងទៅជ្រុងហ្នឹងស្មើគ្នាអញ្ចឹងអាហ្នឹងជ្រុងនេះស្មើជ្រុងនេះអាហ្នឹង4ជ្រុងលើកនេះវាคล้ายទៅជាចតុកោណស្មើអូនស្គាល់ចតុកោណស្មើនៅអញ្ចឹងស្គាល់ចតុកោណស្មើនៅចតុកោណស្មើជាចតុកោណជាប្រលេឡូក្រាមឬក៏ជាចតុកោណដែលមានជ្រុងឆោមស្របគ្នាពីរពីរនិងមានជ្រុងតគ្នាមានប្រវែងស្មើគ្នាចាំទេអញ្ចឹងហ្នឹងចតុកោណស្មើណៃមើលរូបចតុកោណស្មើអញ្ចឹងចតុកោណស្មើអាជ្រុងនេះអាជ្រុងនេះតគ្នានេះស្មើអានេះដល់ពេលអាហ្នឹងវាតមកនេះទៀតស្មើគ្នាទៀតដល់នេះស្មើទៀតអញ្ចឹងមានន័យថាជ្រុងទាំង4ស្មើគ្នាចតុកោណស្មើឥឡូវលោកគ្រូនិយាយថាជ្រុងតគ្នាស្មើគ្នាអានេះជ្រុងទី1ជ្រុងទី1ស្មើអាជ្រុងទី2ស្មើជ្រុង BC តគ្នាហ្នឹងស្មើគ្នាដល់អាជ្រុង BC វាស្មើតគ្នាជាមួយនឹង CD ទៀតទៅអាជ្រុង CD វាស្មើតគ្នាជាមួយនឹង AD ទៀតទៅសរុបទៅជ្រុងទាំង4ស្មើគ្នាណោះអូនអញ្ចឹងអឺចតុកោណស្មើគឺជាចតុកោណដែលមានជ្រុង4ស្មើគ្នាយល់ទេយើងអលក្ខណៈចតុកោណស្មើឥឡូវមិញនេះនិយាយតែរូបរាងខាងក្រៅឯងរូបសម្បត្តិខាងក្រៅចតុកោណស្មើជ្រុងទាំង4ហ្នឹងស្មើគ្នាគឺវាជាប្រលេឡូក្រាមដែលជ្រុងតគ្នាស្មើគ្នាហ្នឹងដល់ពេលលក្ខណៈរបស់វាលក្ខណៈចតុកោណស្មើគឺអង្កត់ទ្រូងវាអង្កត់ទ្រូងរបស់ចតុកោណស្មើពីរហ្នឹងគឺវាកែងគ្នាអង្កត់ទ្រូងចតុកោណស្មើពីរហ្នឹងគឺកែងគ្នាអូនកត់ទ្រូងវាអត់មានអត់ប្រវែងស្មើគ្នាឯងកត់ទ្រូងរបស់ចតុកោណស្មើប្រវែងវែងខ្លីជាងគ្នាបាទនេះមានប្រវែង D អងអា D នេះមានប្រវែង D ដឺវាខុសគ្នា តែវាប្រសពគ្នាចំចំណុចកណ្ដាលរៀងគ្នាអានេះមួយកណាត់នេះវាស្មើគ្នាទៅអាកណាត់លើក្រោមស្មើគ្នារឿងរបស់វាទៅមួយផ្នែកហ្នឹងទៅដល់អានេះវាស្មើគ្នាមួយផ្នែកឆ្វេងស្ដាំនេះស្មើគ្នាមួយផ្នែកនេះទៅអញ្ចឹងចតុកោណស្មើវាមានអង្កត់ទ្រូងប្រសពគ្នាត្រង់ចំណុចកណ្ដាលអង្កត់ទ្រូងទាំងពីរគឺកែងគ្នាអង្កត់ទ្រូងវាជាកន្លះបន្ទាត់ពុះមុំឆោមនេះវាពុះមុំ A ពុះមុំ A ស្មើគ្នាពុះមុំ C ស្មើគ្នាយល់ទេអូនដូចគ្នាដែរអង្កត់ទ្រូង BD កត់ទ្រូង BD ក៏ពុះមុំ B នេះជាពីរចំណែកស្មើគ្នាពុះមុំ D នេះក៏ពីរចំណែកស្មើគ្នាដែរតោះនេះអូនយល់ទេហ្នឹងហើយ យល់ បាទឲ្យចាំរឿងចតុកោណស្មើរូបរាងលក្ខណៈរបស់វាអូខេហើយអានេះស្មើអានេះក៏ស្មើអានេះដែរក៏ស្មើកម្ពូល C ដែរព្រោះមុំទាំងអស់មុំទាំងអស់ត្រង់កម្ពូល C ហើយមុំទាំងអស់ត្រង់កម្ពូល A ហ្នឹងក៏វាស្មើគ្នាមុំទាំងមូលហ្នឹងស្មើគ្នាដល់ពេលវាពុះចែកចំណែកស្មើគ្នាអញ្ចឹងអា4ចំណែកហ្នឹងក៏ស្មើគ្នាដែរលោកគ្រូនិយាយតែខាង A ខាង C ខាង B D ក៏អញ្ចឹងដូចគ្នាហ្នឹងមុំកម្ពូល B ប៉ុនជាមួយនឹងមុំកម្ពូល D ដល់ពេលអា BD នេះជាបន្ទាត់ពុះមុំយើងចែកមុំនេះមុំ D1 ស្មើមុំ D2 មុំ sorry មុំ B1 ស្មើមុំ B2 អាមុំ D1 នេះក៏ស្មើនឹងមុំ D2 ដែរសរុបទៅ D1 B B1 B2 ស្មើនឹង D1 D2 មុំទាំង4ចំណែកនេះក៏ស្មើគ្នាដែរតោះនេះអូនយល់ទេអញ្ចឹងឲ្យដឹងសាច់រឿងដឹងសាច់រឿងចតុកោណស្មើប៉ុណ្ណឹងអូនឯងមកឆ្លើយសំណួរកនឹងបានហើយឆ្លើយសំណួរកនឹងបានហើយគេឲ្យប្រាប់ប្រភេទត្រីកោណ ABC ប្រាប់ប្រភេទត្រីកោណ ABC មើលត្រីកោណ ABC វាជាប្រភេទអីគេត្រីកោណមាន4ប្រភេទវាមានត្រីកោណសាមញ្ញត្រីកោណសមបាតត្រីកោណសាមញ្ញនិងត្រីកោណកែងអញ្ចឹងត្រីកោណលោកគ្រូរាប់4ប្រភេទហ្នឹងតើវាស្ថិតនៅក្នុងប្រភេទណាត្រីកោណ ABC ហ្នឹងវាស្ថិតនៅក្នុងត្រីកោណសាមញ្ញឬក៏ត្រីកោណសម្បាតឬក៏ត្រីកោណសាមញ្ញឬក៏ជាត្រីកោណកែងត្រីកោណ ABC បើយើងចេះលក្ខណៈចតុកោណស្មើអំបញ្ញមិញចេះចតុកោណស្មើអំបញ្ញមិញយើងឆ្លើយបានហ្មងត្រីកោណ ABC នេះជាត្រីកោណអីឆ្លើយបាន ត្រីកោណសមបាត អូខេ good បញ្ញត្តិត្រីកោណសម្បាតព្រោះអីអូនព្រោះអីហេតុអីនេះគេសួរហេតុអីយើងឆ្លើយព្រោះអីព្រោះជ្រុងតគ្នានិយមន័យមិញហ្នឹងព្រោះជ្រុងតគ្នាហ្នឹងវាស្មើគ្នាណាជ្រុង AB ស្មើនឹង BC អញ្ចឹងណាបញ្ញត្តិអូននេត្រាវិសុទ្ធអូន ចាលោកគ្រូ បាទអញ្ចឹងយើងដាក់ដំណោះស្រាយប្រាប់ឈ្មោះត្រីកោណ ABC អញ្ចឹងត្រីកោណ ABC ដោយ AB ស្មើនឹង BC AB មិនបានស្មើ BC អូន AB មិនបានស្មើ BC អញ្ចឹងព្រោះ AB ហើយ BC វាជាជ្រុងតវាជាជ្រុងតគ្នារបស់ចតុកោណស្មើណាលោកគ្រូនិយាយប្រាប់ហើយចតុកោណស្មើមានជ្រុងតគ្នាស្មើគ្នាអញ្ចឹងហ៎អញ្ចឹងវាជាជ្រុងតគ្នារបស់ចតុកោណស្មើជ្រុងជាប់នៃចតុកោណស្មើប៉ុណ្ណឹងចតុកោណអញ្ចឹងត្រីកោណ ABC មានជ្រុងពីរស្មើគ្នានាំឲ្យត្រីកោណនោះជាត្រីកោណសមៈបាទហើយតុងកចប់ហើយអូនឆ្លើយតុងខទៀតទៅគ្រូទុកឲ្យគិតតុងខតិចតោះ កែង ADO ជាត្រីកោណកែងអូនណាហ្នឹងហើយហើយហ្នឹងហើយឆ្លើយហេតុអីហេតុអីដូចហេងសួរមិញមិញអញ្ចឹងវាត្រូវតែឆ្លើយហេតុអីហេតុបាច់បានវាត្រីកោណកែងប្រាប់មូលហេតុមកបែបបានអូនឲ្យហ៊ានថាវាជាត្រីកោណកែងអញ្ចឹងណាឆ្លើយមកយើងហ៊ានថាវាត្រីកោណកែងដល់ប្រាប់មូលហេតុព្រោះអីគេ ព្រោះ AC កែងជាមួយនឹង BD លោកគ្រូ បាទ AC កែង DB ដោយសារវាជាអង្កត់ទ្រូងនៃចតុកោណស្មើហ្នឹងហើយអាហ្នឹងជាមូលហេតុហ្នឹងប៉ុណ្ណឹងគ្រប់គ្រាន់ហ្នឹង ដោយ AC កែងនឹង AB អង្កត់ទ្រូងចតុកោណស្មើដូចនេះ ADO ជាត្រីកោណកែងត្រង់ O ចប់ប្រៀបធៀបត្រីកោណតោះរកឃើញថាត្រីកោណពីរនឹងប៉ុនគ្នាដោយសារអីសេនទេអានឹងសេស្រាយជាទេស្រាយជានឹងបានស្រាយជានឹងសេបាននេះអូនបើប្រៀបធៀបត្រីកោណ ABO សម្លឹងមើលត្រីកោណ ABO សិនត្រីកោណ ABO ត្រីកោណ ABO ត្រីកោណនេះគឺផាត់ពណ៌ត្រីកោណ ABO ជាមួយនឹងត្រីកោណ ADO កោណ ADO អូខេអូនមើលមើលត្រីកោណពីរហ្នឹងប្រៀបធៀបត្រីកោណពីរហ្នឹងមិនដែរប៉ុនគ្នាលោកគ្រូបាទត្រីកោណហ្នឹងហ្នឹងហើយត្រូវឲ្យឃើញប៉ុនគេឲ្យបង្ហាញឃើញថាប៉ុនហើយហេតុអីហេតុអីហ្នឹងអាហ្នឹងយើងរកមូលហេតុវានេះអូនត្រីកោណពីរហ្នឹងសុទ្ធតែជាត្រីកោណនៃគេប្រភេទត្រីកោណនៃគេវាសុទ្ធតែជាប្រភេទត្រីកោណនៃគេត្រីកោណពីរហ្នឹងត្រីកោណកែងលោកគ្រូត្រីកោណកែងកាលណាយើងប្រៀបធៀបត្រីកោណកែងប្រៀបធៀបបានប៉ុន្មានករណីត្រីកោណកែងប៉ុនគ្នាមានប៉ុន្មានករណីពីរលោកគ្រូពីរគឺករណីអមនិងអីគេនឹងអចូលលោកគ្រូអចូលអូខេអនឹងអ៊ីប៉ូទីនុសអ៊ីប៉ូទីនុសប៉ុនគ្នាត្រីកោណពីរដែលមានអ៊ីប៉ូទីនុសប៉ុនគ្នាហើយមានមនេះមនេះមុំស្រួចមានមុំស្រួចប៉ុនគ្នាត្រីកោណពីរហ្នឹងជាត្រីកោណប៉ុនគ្នាតាមករណីអមណាអូនបើអចូលអចូលអ៊ីប៉ូទីនុសប៉ុនគ្នានឹងមានជ្រុងជាប់មុំកែងប៉ុនគ្នាអញ្ចឹងត្រីកោណនេះចង់ថាវាប៉ុនគ្នាតាមករណីអមក៏បានអចូលក៏បានដែរបើតាមអមវាមានមុំនេះវាមានមុំនេះប៉ុនមុំនេះមិញដូចលោកគ្រូបាននិយាយហើយលោកគ្រូថា AC ហ្នឹងលោកគ្រូថា AC ហ្នឹងជាបន្ទាត់ពុះនៃមុំ A អញ្ចឹងហ៎អញ្ចឹងមានន័យថាមុំ A1 ស្មើនឹងមុំ A2 អញ្ចឹងបានមុំប៉ុនគ្នាចុះអ៊ីប៉ូទីនុសអ៊ីប៉ូទីនុស AB ហ្នឹងអ៊ីប៉ូទីនុសហើយ AB ហ្នឹងអ៊ីប៉ូទីនុសរបស់ត្រីកោណ ABO ហើយ AD AD ជាអ៊ីប៉ូទីនុសរបស់ត្រីកោណ ADO ណោះអញ្ចឹងអ៊ីប៉ូទីនុសប៉ុនគ្នានឹងមានមុំស្រួចប៉ុនគ្នាអានេះអ៊ីប៉ូទីនុសប៉ុនគ្នាដោយសារជ្រុងតគ្នារបស់ចតុកោណស្មើចតុកោណគេថាចតុកោណស្មើវិធានលំហាត់ចតុកោណស្មើអញ្ចឹងអាជ្រុងជាប់គ្នាហ្នឹងវាមានរវាស់ស្មើគ្នាជ្រុងជាប់តគ្នាហ្នឹងស្មើគ្នាអញ្ចឹងអមត្រីកោណពីរនេះប៉ុនគ្នាតាមករណីអមចុះបើយើងនិយាយថាអចូលបើយើងចង់និយាយថាអចូលត្រីកោណនោះត្រីកោណកែងហើយវាមានអីគេវាមានអីគេវាមានជ្រុងនេះអ៊ីប៉ូទីនោះនិយាយអ៊ីប៉ូទីនោះអ៊ីប៉ូទីនោះដូចគ្នាមិញអ៊ីប៉ូទីនោះប៉ុននេះឲ្យបានអក្សរអអ៊ីប៉ូទីនោះជ្រុងជាប់នេះអ៊ីប៉ូទីនោះហ្នឹងប៉ុនគ្នាដោយសារវាជ្រុងនេះជាជ្រុងជាប់តគ្នារបស់ចតុកោណស្មើហើយជ្រុងមួយនេះជ្រុង AO ជ្រុង AO ជាជ្រុងរួមមែនអត់ជ្រុង AO នេះជាជ្រុងរួមអញ្ចឹងនាំឲ្យត្រីកោណពីរហ្នឹងប៉ុនគ្នាតាមករណីអចូលអញ្ចឹងអូនបាននិយាយបានអញ្ចឹងអាចថាអមក៏បានអចូលក៏បានតែបញ្ជាក់មូលហេតុណោះអូនតោះអញ្ចឹងលោកគ្រូទាញតាមអចូលចុះមុនដំបូងលោកគ្រូនិយាយឲ្យវាមានមុំកែងដើម្បីថាត្រីកោណនិងត្រីកោណកែង AC កែងនឹង BD អញ្ចឹងមុំ AOB ស្មើនឹងមុំ AOD មុំ O ស្មើមុំកែងយើងមានមុំកែង90ដឺក្រេដូចគ្នាមុំកែងមុំកែងនេះបញ្ជាក់ថាត្រីកោណនេះត្រីកោណកែងអញ្ចឹងយើងទាញបាន AB ស្មើនឹង AD មកមូលហេតុថា AB ស្មើ AD ដោយសារវាជាជ្រុងជាប់នៃចតុកោណស្មើអញ្ចឹង AB ហ្នឹងលោកគ្រូនិយាយប្រាប់មិញ AB វាជាអ៊ីប៉ូទីនុស AD ក៏ជា អ៊ីប៉ូតនូស អញ្ចឹងបានអក្សរ អ អាហ្នឹង អ៊ីប៉ូតនូសប៉ុនគ្នាហើយជ្រុងណាជ្រុងរួមអូនជ្រុងណាជ្រុងរួម AO លោកគ្រូ AO ជ្រុងរួមអញ្ចឹងនាំឲ្យត្រីកោណហ្នឹងដូចនេះត្រីកោណពីរហ្នឹងប៉ុនគ្នាតាមករណី អ ចូលបាននៅអូនយល់ទេប៉ុណ្ណឹងតោះអូនទាំងអស់គ្នាមើលលំហាត់មួយទៀតលំហាត់ទី2នេះក្នុងប៉ាឡេឡូក្រាមហើយរូបវាគេឲ្យរូបអូនមើលទៅប៉ាឡេឡូក្រាម ABCD I ជាចំណុចកណ្ដាលនៃកត់ទ្រូង AC ហើយ EF ជាកត់មួយដែលកាត់តាមចំណុច I នេះដូចរូបហ្នឹងមើលរូបផងបង្ហាញថា IE IE ស្មើនឹង IF បាទគ្នាបង្ហាញថា IE ស្មើនឹង IF IE នេះ IE បាទនេះ IE ស្មើនឹង IF IF ស្មើ IE បង្ហាញថាបង្ហាញថាពីនឹងមិនហ្នឹងស្មើពីនឹងទៅនឹងអឺដើម្បីបង្ហាញអាពីរនឹងប៉ុនគ្នាអូនត្រូវតែមិនត្រូវតែប្រៀបធៀបត្រីកោណពីរនេះរកឃើញត្រីកោណពីរនេះប៉ុនគ្នាស្រន់រកត្រីកោណប្រៀបធៀបបាទប្រៀបធៀបត្រីកោណ A E E ត្រីកោណ A E E រកឃើញថាប៉ុនគ្នាជាមួយនឹងត្រីកោណ F E C អូនរកឃើញថាត្រីកោណពីរនឹងប៉ុនគ្នាមកអញ្ចឹងយើងអាចទាញបាក់ថា F E ស្មើនឹង F E ហ្នឹងហើយអូនតោះធ្វើផ្លែតតោះតោះតោះជួយថាតិចមកអូនអូនដាក់ប្រៀបធៀបត្រីកោណពីរហ្នឹងប្រៀបធៀបត្រីកោណអីគេអូន A ជួយថាមកឆាប់ចប់ A E E និងត្រីកោណនេះគេអូន F E C ណោះត្រីកោណពីរហ្នឹងមានមានអីគេមកមានអីមានអីមានមុំនេះមិនអីស្ងាត់ចឹង មានអាចចំនួនទេកំពូលលោកគ្រូ បាទមុំ E A E ស្មើជាមួយនឹងមុំណាស្មើនឹងមុំណា E A E ស្មើមុំណា C I E លោកគ្រូ E មិនបានចឹង E A E មុំនេះនេះមើលមើលមុំនេះមុំនេះវាប៉ុនមុំណាប៉ុនមុំណាមើលអត់ឃើញមើលអត់ដឹង ប៉ុនជាមួយនឹងមុំ I C F លោកគ្រូ បាទមុំ I C F ហេតុអីហេតុអី មុំទល់កំពូល No no ទល់កំពូលមិនមុំ C នៅនេះហ្នឹងមុំ C នៅនេះ មុំឈើក្នុងលោកគ្រូ បាទឆ្លាស់ក្នុងស្រន់មុំឆ្លាស់ក្នុង ច្រឡំអាមួយទៀតលោកគ្រូ បាទមិនមិនបានបាទបាទហ្នឹងហើយអូនឯងចង់និយាយអាមុំ I នោះឆ្លាស់ក្នុងហេតុអីបានមុំឆ្លាស់ក្នុងនេះអូនឯងមើលអានេះអានេះអានេះវាស្របគ្នាហើយមិនបានថាស្របមិនបានថាអានឹងស្របមិនបានបន្ទាត់នឹងស្របដោយសារ A B C D ជាប្រលេឡូក្រាមលំហាត់មុនមិញលោកគ្រូបញ្ជាក់ថាប្រលេឡូក្រាមជាចតុកោណដែលជ្រុងឆោមគ្នានឹងស្របគ្នាពីរពីរអញ្ចឹងជ្រុង DC នេះជ្រុង DC វាស្របជាមួយនឹងជ្រុង AB វាឆោមគ្នាអញ្ចឹងឆោមនេះវាស្របបាទនឹងស្របគ្នាអានេះខ្នាត់បង្កើតបានមុំនេះវាជាមុំឆ្លាស់ក្នុងមុំឆ្លាស់ក្នុងជាមុំប៉ុនប៉ុនគ្នាយល់ទេអូនមិនដែរឆ្លាស់ក្នុង យល់លោកគ្រូ បាទហើយហើយ EA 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 វាស្មើនឹង EC ព្រោះព្រោះអីព្រោះអី ព្រោះ I កណ្ដាល AC លោកគ្រូ បាទព្រោះ I កណ្ដាលកណ្ដាល AC អូខេអាបានបានម៉ហើយអានេះបានម៉បានអក្សរម៉អានេះបានអីបានច រមួយទៀតរធាតមួយទៀតស្រន់ថាមុនមិញនោះមុំណា មុំ AEE ស្មើនឹងមុំ CIE លោកគ្រូ A I E អី A I E អី A I AIE លោកគ្រូ បាទ A I E ស្មើនឹងមុំ F I C មុំទល់កំពូលមុំ A I E ស្មើនឹងមុំ F I C មុំទល់កំពូលទល់កំពូលអញ្ចឹងនាំឲ្យត្រីកោណពីរហ្នឹងប៉ុនគ្នាត្រីកោណពីរហ្នឹងប៉ុនគ្នាវិបាកមកចេញអានេះហើយណោះអូនតោះអញ្ចឹងលោកគ្រូ review slide ដាក់ដំណោះស្រាយបង្ហាញថា EE ស្មើនឹង EF អញ្ចឹងដើម្បីបង្ហាញអាហ្នឹងគឺត្រូវតែត្រូវតែអីមិញត្រូវតែអីប្រៀប ប្រៀបធៀបត្រីកោណលោកគ្រូ បាទអញ្ចឹងត្រីកោណពីរហ្នឹងមានត្រីកោណពីរហ្នឹងមាននិយាយមកនិយាយមកមុំណាប៉ុនមុំណាមុំ E A E ឥឡូវគេនិយាយជ្រុង AC មុនក៏បានដែរជ្រុង AC ស្មើនឹងជ្រុងអឺជ្រុង AE ស្មើនឹងជ្រុង EC ដោយសារ E ជាចំណុចកណ្ដាលហើយមុំ EAE ស្មើនឹងមុំ EA ECF មុំឆ្លាស់ក្នុងព្រោះ AB ស្រប DC AB ហ្នឹងវាជ្រុងឈម DC ជ្រុងឈមគ្នារបស់ប៉ារ៉ាឡេឡូក្រាម OK ហើយមុំ AIE AIE ស្មើនឹងមុំ FIC មុំទល់កំពូលអញ្ចឹងនាំឲ្យត្រីកោណពីរហ្នឹងប៉ុនគ្នាត្រីកោណ AIE ប៉ុនជាមួយនឹងត្រីកោណ CIF តាមករណីករណីគេណាករណី មកចូលមកលោកគ្រូ មកចូលមកវិបាកត្រីកោណពីរនឹងប៉ុនគ្នាត្រីកោណពីរនឹងប៉ុនគ្នាអូនត្រីកោណពីរនឹងប៉ុនគ្នាអូនអាចលើកលើកត្រីកោណពីរនឹងដាក់ផ្គុំគ្នាមើលដាក់ផ្គុំឲ្យត្រួតស៊ីគ្នាមើលលើកដាក់មិនវិញដាក់កពូលណាឲ្យត្រួតលើកពូលណាទៅបើដាក់ឲ្យត្រួតស៊ីគ្នាដាក់កពូល A នេះយកទៅត្រួតជាមួយ C មកកពូល E ត្រួតជាមួយនឹង F អញ្ចឹង E នៅកន្លែង E នឹងដដែលអញ្ចឹងមានន័យថា EE ស្មើនឹង EF យល់ទេណាអូនហ្នឹងហើយវិ បាទ បាក លោកគ្រូ បាទវិបាកទាញបានបែបហ្នឹង OK អញ្ចឹងចប់ហើយនេះគេចង់បានសម្រាប់ជាក់គេចង់បាន EE ស្មើនឹង EF ហ្នឹងតាដូច្នេះមកប៉ុណ្ណឹងមិនដែរអូន យល់លោកគ្រូ យល់លោកគ្រូ បាទ យល់លោកគ្រូអ៊ុយអោមានកប៉ោពោះ បាទបាទ OK អញ្ចឹងទាំងអស់គ្នាយល់ហើយអូនប៉ុណ្ណឹងអាចសម្រាប់បាន ជំរាបលាលោកគ្រូ បាទ ជំរាបលាលោកគ្រូ បាទបាទបាទ